នៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារ៉ូសេឡាក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកានេតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទតើព្រះគម្ពីរមានអត្ថន័យបង្កប់ដែរឬទេព្រះគម្ពីរទំនុកដំកើងជំពូក119ខ67ពីមុនទូលបង្គំបានវង្វេងហើយក៏មានទុកព្រួយតែឥឡូវនេះទូលបង្គំប្រតិបត្តិតាមព្រះបន្ទូលព្រះអង្គព្រះគម្ពីរទំនុកដំកើងជំពូក119ខ67ព្រះមេអ្នកស្ដាប់ជាទីមេត្រីបើលោកអ្នកឆែកមើលនៅក្នុងអ៊ីនធឺណិតនិងបណ្ណាគារនោះអ្នកនឹងរកឃើញមានសភុជាច្រើនដែលត្រូវបាននិពន្ធតាក់ទងទៅនឹងព្រះគម្ពីរទាំងមានរសជាតិអត្ថន័យបំភ្លៃខុសៗគ្នាសភុទាំងអស់នោះសុទ្ធតែអះអាងថាជាការបើកសម្ដែងលេខកូដសម្ងាត់នៅក្នុងព្រះគម្ពីរហើយសម្រាប់មនុស្សកម្រិតមធ្យមពួកគេនឹងគិតថាវ៉ាវពិតជាល្អណាស់នេះជាការបើកសម្ដែងថ្មីថ្មីដែល software កុំព្យូទ័របានរកឃើញពិតណាស់កុំព្យូទ័រមានប្រយោជន៍អាចធ្វើកិច្ចការដ៏អស្ចារ្យមួយចំនួនសម្រាប់និស្សិតព្រះគម្ពីរហើយកម្មវិធី software សិក្សាព្រះគម្ពីរក៏ជួយដល់អស់អ្នកដែលមានកុំព្យូទ័រនៅក្នុងការបកប្រែនិងការសិក្សាប្របត្តិព្រះគម្ពីរផងដែរក្រុមអ្នកប្រាជ្ញបានយកអត្ថបទនៃក្រាំងគម្ពីរនៅសមុទ្រមរណៈដែលយើងហៅថា Dead Sea Scroll ហើយបានវាយបញ្ចូលទៅក្នុងកុំព្យូទ័រទាំងវិភាគលំនាំពាក្យនិងសំយោគផ្នែកដែលបាត់នៃអត្ថបទទៀតផងធនធានទាំងអស់នេះពិតជាមានប្រយោជន៍និងជួយបំភ្លឺយ៉ាងខ្លាំងចុះចំណែកលេខកូដអាកំបាំងនិងការបើកសម្ដែងទាំងនោះវិញតើវាមានសក្តីពិតនៅក្នុងនោះទេមិនប្រាកដទេស្ថិតិនិងរបៀបដែលអ្នកដោះស្រាយកតាត្រួតត្រាអាចបញ្ជាក់សឹងតែអ្វីៗគ្រប់យ៉ាងហើយទំនោរនៃការព្យាយាមបើកសម្ដែងអាកំបាំងនៅក្នុងព្រះគម្ពីរនេះមិនមែនជារឿងថ្មីនោះឡើយសូម្បីតែនៅសម័យរបស់លោកពូលមានមនុស្សជាច្រើនក្រុមបានព្យាយាមអះអាងថាពួកគេមានការយល់ដឹងជ្រៅជ្រះអំពីការបើកសម្ដែងរបស់ព្រះក្រុមទាំងនោះត្រូវបានគេហៅថាអ្នកកាន់លទ្ធិចំណេះដឹងនិយមហើយលោកពូលបានថ្កោលទោសពួកគេទាំងនោះនៅដើមសតវត្សរ៍ទី2អ្នកខ្លះបានយកទូរលេខ666ចេញពីគម្ពីរវិវរណៈជំពូក13ខ8ដែលសំដៅទៅលើសញ្ញានៃសត្វកាយសាហាវហើយបានបដូរទូរលេខនេះជាអសរក្រិចដោយកំណត់បានជាឈ្មោះណេរ៉ូជាប្រជាសេសាដែលបង្កទុក្ខលំបាកយ៉ាងខ្លាំងដល់គ្រីស្ទបុស័តក្នុងនាមទ្រង់ជាអ្នកទទឹងនឹងព្រះគ្រីស្ទប៉ុន្តែស្ដេចណេរ៉ូបានសគត់ហើយលេខវិទូទាំងនោះត្រូវតែស្វែងរកក្មេងប្រុសម្នាក់ថ្មីនៅដើមសតវត្សរ៍នេះមនុស្សម្នាក់បានវាស់វែងប្រាសាទពីរ៉ាមីតនៅប្រទេសអេស៊ីបហើយបានបដូរទូរលេខទាំងនោះជាការថ្លែងទំនាយដោយបានធ្វើឲ្យទស្សនិកជនរំភើបចិត្តជាខ្លាំងជាមួយនឹងការរកឃើញបែបវិទ្យាសាស្ត្ររបស់ពួកគេប៉ុន្តែតាមពិតទៅរបបកំហើញរបស់ពួកគេបានបរាជ័យពួកគេបានធ្វើការសន្និដ្ឋានដោយផ្អែកលើទេវកថាមិនមែនផ្អែកលើសេចក្តីពិតឡើយតាមពិតទៅព្រះគម្ពីរសញ្ញាថ្មីថ្កោលទោសការបើកសម្ដែងអាកំបាំងប្រភេទនេះលោកពូលបានប្រាប់ធីម៉ូថេថាពេលកំណត់នឹងមកដល់ដែលបរោះនឹងស្ត្រីនឹងបែរចេញពីស្តីពិតទៅជឿលើរឿងទេវកថានិងរឿងព្រេងនិទានវិញព្រេងម្នាក់ស្ដាប់ជាទីស្រឡាញ់សូមកុំខ្ជះខ្ជាយពេលវេលាឬលុយកាក់របស់អ្នកទៅលើការបោកសម្ដែងអាកំបាំងនោះឡើយប៉ុន្តែចូលផ្ដោតទៅលើស្តីពិតច្បាស់ច្បាស់នៃព្រះគម្ពីរវិញគួរឲ្យសោកស្ដាយមនុស្សភាគច្រើនសពថ្ងៃមិនដឹងស្តីពិតគ្រប់គ្រាន់ដើម្បីវាយតម្លៃទៅលើស្តីខ្លែងខ្លាយទេការពិតនោះគឺថាអ្នកត្រូវតែដឹងជាមុនសិនថាអ្វីទៅជាខ្សែត្រង់មុនពេលដែលអ្នកដឹងថាអ្វីទៅជាខ្សែកោងចូលកំណត់ពេលប្រចាំថ្ងៃដើម្បីសិក្សាសិភើមួយក្បាលនេះកុំគ្រាន់តែអានបែបលំលំរួចតែពីដៃនោះឡើយផ្ទុយទៅវិញចូលសិក្សាសិភើមួយនេះគឺព្រះគម្ពីរនេះឲ្យបានម៉ត់ចត់បំផុតព្រះគម្ពីរគឺជាបណ្ដុំនៃសិភើជាច្រើនដែលមានទាំងសិភើនៃព្រះគម្ពីរសញ្ញាចាស់ដែលបែងចែកជា5ផ្នែកធំៗនិងព្រះគម្ពីរសញ្ញាថ្មីដែលត្រូវបានបែងចែកជា4ក្រុមគឺកាន់គម្ពីរដំណឹងល្អកាន់គម្ពីរប្រវត្តិសាស្ត្រកាន់គម្ពីរសម្បទទៅកាន់បណ្ដាក្រុមជំនុំនិងបុគ្គលផ្សេងៗហើយចុងក្រោយគឺជាកាន់គម្ពីរនៃសេចក្តីទំនាយដែលតាក់ទងទៅនឹងគ្រាចុងក្រោយហើយនោះគឺជាកាន់គម្ពីរវិវរណៈនៅពេលដែលអ្នកអាននិងសិក្សាសិភើដ៏អស្ចារ្យមួយនេះនោះមានសំណួរចំនួន3ដែលអ្នកត្រូវសួរនិងឆ្លើយសំណួរទី1សួរថាតើវាចែងអំពីអ្វីខ្លះពេលខ្លះការសរសេរសង្ខេបមួយប្រយោគឬពីរបីប្រយោគនៅក្នុងសៀវភៅនៅអ្វីដែលអ្នកបានអានជួយឲ្យអ្នករក្សាទុកនៅចំណុចសំខាន់នៅអ្វីដែលអ្នកបានអានឬបានសិក្សាសំណួរទី2សួរថាតើវាមានន័យដូចម្តេចហើយអ្នកអាចសួរថាតើខ្ញុំមានគុណសម្បត្តិគ្រប់គ្រាន់ដើម្បីឆ្លើយសំណួរនេះដែរឬទេពិតជាបានព្រះបន្ទូលនៃព្រះមិនត្រូវបានប្រគល់ដល់បញ្ញវន្តឬអាចារ្យដែលមានការយល់ដឹងជ្រៅជ្រះអំពីសេចក្តីពិតឡើយប៉ុន្តែត្រូវបានប្រគល់ដល់បុរសនិងស្ត្រីទូទៅទាំងអស់វិញ
ជានិច្ចកាលព្រះជាម្ចាស់ចង់ឲ្យអ្នកគិតអំពីអ្វីៗដែលជាក់ស្ដែងចង់បញ្ចប់គឺសំណួរទី3សួរថាតើខ្ញុំអនុវត្តចំណុចនេះនៅក្នុងជីវិតរបស់ខ្ញុំដោយរបៀបណានេះគឺជាផ្នែកអនុវត្តហើយនៅត្រង់នេះអ្នកអនុវត្តស្ដីពិតឲ្យខ្លាយជាការពិតនៅត្រង់នេះហើយដែលព្រះបន្ទូលនាំឲ្យមានការផ្លាស់ប្រែនោះសូមអរគុណសូមព្រះប្រទានពរ ខកំពីយងសម្រាប់អានបន្ថែមក្នុងព្រះគម្ពីរធីម៉ូថេខ្សែទី1ចំពុកទី4 ប្រិយមិត្តទើបតបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារ៉ូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករា បើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org